រស្នាអំពីអ្នកថែរក្សាចំការទំពាំងបៃជូបន្ទាប់មកព្រះយេស៊ូវមានព្រះបន្ទូលទៅគេជាប្រស្នាថាមានបរិសម្នាក់បានដាំទំពាំងបៃជូមួយចំការគាត់បានធ្វើរបងពាត់ជុំវិញគាត់រៀបចំកន្លែងមួយដើម្បីបញ្ជន់ផ្លែទំពាំងបៃជូព្រមទាំងសង់ខ្ទមមួយផងបន្ទាប់មកគាត់ប្រវាស់ឲ្យពួកកសិករមើលថែទាំរួចចេញដំណើរពីស្រុកនោះទៅលុះដល់ទំពាំងបៃជូទុំគាត់ក៏ចាត់អ្នកបម្រើម្នាក់ឲ្យមកទទួលផលដែលជាចំណែករបស់គាត់ពីពួកអ្នកថែចំការគេនាំគ្នាចាប់អ្នកបម្រើនោះវាយដំហើយបណ្ដេញឲ្យត្រឡប់ទៅវិញដៃទទេម្ចាស់ចំការក៏ចាត់អ្នកបម្រើម្នាក់ទៀតឲ្យមកប៉ុន្តែពួកអ្នកថែចំការនាំគ្នាវាយក្បាលអ្នកបម្រើនោះហើយជេរស្ដីទៀតផងម្ចាស់ចំការចាត់អ្នកបម្រើម្នាក់ផ្សេងទៀតឲ្យមកអ្នកថែចំការបានសម្លាប់អ្នកបម្រើនោះបន្ទាប់មកអ្នកបម្រើផ្សេងទៀតជាច្រើនរូបក៏រងគ្រោះដូច្នោះដែរខ្លះត្រូវគេវាយដំខ្លះត្រូវគេសម្លាប់ម្ចាស់ចំការមានបុត្រដ៏ជាទីស្រឡាញ់តែមួយគត់គាត់ក៏ចាត់បុត្រនោះឲ្យមកក្រោយគេបង្អស់ដោយយល់ថាគេមុខជាគោរពកោតខ្លាចកូនប្រុសខ្ញុំមិនខានប៉ុន្តែពួកកសិករថែចំការទាំងនោះពិគ្រោះគ្នាថាអ្នកនេះជាអ្នកទទួលគេមរតកពីម្ចាស់ចំការតែថ្ងៃក្រោយយើងនាំគ្នាសម្លាប់វាទៅចំការនេះនឹងធ្លាក់មកជាសម្បត្តិរបស់យើងគេក៏ចាប់កូនប្រុសម្ចាស់ចំការយកមកសម្លាប់រួចបោះទៅក្រៅចំការទំពាំងបៃជូតើម្ចាស់ចំការធ្វើយ៉ាងដូចម្ដេចគាត់មុខជាមកសម្លាប់អ្នកថែរក្សាចំការទាំងនោះមិនខានរួចប្រគល់ចំការទំពាំងបៃជូទៅឲ្យអ្នកផ្សេងទៀតអ្នករកគ្នាពិតជាធ្លាប់អានអត្ថបទគម្ពីរដែលមានចែងថាថ្មដែលពួកជាងសង់ផ្ទះបោះចោលបានត្រឡប់មកជាគ្រឹះដ៏សំខាន់បំផុតព្រះអម្ចាស់បានសម្រេចការអស្ចារ្យនេះយើងបានឃើញហើយស្ងើចសរសើរផងពួកមេដឹកនាំសាសយូដាយល់ថាព្រះអង្គមានព្រះបន្ទូលជាពាក្យប្រស្នានេះសំដៅលើពួកគេគេក៏នាំគ្នារកមធ្យោបាយចាប់ព្រះអង្គប៉ុន្តែគេខ្លាចបណ្ដាជនដូច្នេះគេក៏ចាក់ចេញពីព្រះយេស៊ូវទៅមួយមិថុនានៅថ្ងៃនេះយើងរំលឹកបុណ្យទិវាសិទ្ធិកុមារាកុមារីជាតិអន្តរជាតិទូទាំងសកលលោកនៅថ្ងៃនេះផងដែរយើងរំលឹកបុណ្យសន្តយាស្ទីននៅក្នុងព្រះសហគមន៍សន្តយាស្ទីនជាបុរសម្នាក់ដែលបានកែប្រែចិត្តគំនិតខ្លីទៅជាគ្រីស្ទបរិស័ទដោយបានអាននិងយកចិត្តទុកដាក់ព្រះគម្ពីរក៏ដូចជាព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅពេលគាត់បានអាយុ30ឆ្នាំសន្តយាស្ទីនគេខ្លៃទៅជាមនុស្សសំខាន់នៅក្នុងព្រះសហគមន៍ដោយសារគាត់បានបង្កើតសាលារៀនជាច្រើនដើម្បីផ្សព្វផ្សាយព្រះបន្ទូលរបស់ព្រះជាម្ចាស់ឲ្យមនុស្សលោកទទួលស្គាល់សេចក្តីពិតរបស់ព្រះអង្គផងដែរនៅថ្ងៃនេះយ៉ាងពិសេសយ៉ាងអលារិកយើងរំលឹកបុណ្យមួយទៀតគឺបុណ្យព្រះនាងម៉ារីដែលជា
ព្រះមាតារបស់ព្រះសហគមន៍ក៏ដូចជាអ្នកម្ដាយរបស់យើងទាំងអស់គ្នាដែរព្រះនាងម៉ារីក្លាយទៅជាស្រាសំខាន់មែនទែននៅក្នុងដំណើរជីវិតរបស់ព្រះអង្គតាមពីដើមដំបូងរហូតដល់ព្រះអង្គបានសោយទីវង្គតនៅលើជើងឆ្កាងព្រះនាងម៉ារីបានរំលឹកបានបង្រៀនបានព្រៀងប្រដៅព្រះអង្គផ្ទាល់ក្រុមសាវាបងប្អូនទាំងប៉ុន្មានដែលព្រះនាងម៉ារីបានជួបព្រះនាងម៉ារីបានស្ដាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់បានយកចិត្តទុកដាក់អស់ពីកម្លាំងកាយចិត្តដើម្បីបំពេញបេសកកម្មក៏ដូចជាព្រះបំណងរបស់ព្រះជាម្ចាស់ព្រះនាងម៉ារីក្លាយទៅជាសាវាដ៏ពិតប្រាកដរបស់ព្រះអង្គពីព្រោះព្រះនាងម៉ារីបានស្ដាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ពីព្រោះព្រះនាងម៉ារីបានបង្រៀនព្រះវត្រារបស់ព្រះជាម្ចាស់ហើយព្រះនាងម៉ារីបានក្លាយទៅជាសាវករបស់ព្រះយេស៊ូវផ្ទាល់ផងដែរនៅក្នុងដំណើរជីវិតរបស់យើងដូចគ្នាដែរយើងត្រូវមានមនុស្សខ្លះដែលជាសារៈសំខាន់ដែលយើងត្រូវទីពឹងដើម្បីបន្តធ្វើដំណើរតទៅមុខទៀតយ៉ាងជាសដែងនៅព្រះសហគមន៍ព្រះត្រៃឯកគិរីវងយើងនៅភូមិប្រជើងមានមីងម្នាក់ដែលមានកូនប្រុសជូនពីការម្នាក់អាយុ30ឆ្នាំហើយកូនត្រូវនៅលើគ្រែ24ម៉ោងអ្នកម្ដាយរបស់គាត់តែងតែយកចិត្តទុកដាក់លើតម្រូវការនីមួយៗរបស់គាត់អ្នកម្ដាយមិនអាចធ្វើដំណើរទៅឆ្ងាយបានទេពីព្រោះឯងកូនត្រូវការសេចក្ដីជាច្រើនត្រូវការអ្នកម្ដាយគង់នៅជាមួយគ្រប់ពេលវេលាហើយលើពីនេះទៅទៀតអ្វីដែលសំខាន់កូនប្រុសមិនអាចនិយាយបានទេប៉ុន្តែអ្នកម្ដាយយល់គ្រប់តម្រូវការរបស់កូនយល់នៅពេលកូនឃ្លានបាយនៅពេលកូនឈឺនៅពេលកូនកដៅខ្លួននៅពេលកូនត្រូវការងូតទឹកនៅពេលកូនត្រូវការអនាម័យភាពអនាម័យភាពកូនកដៅអ្នកម្ដាយនៅទីនោះដើម្បីបំពេញភារកិច្ចរបស់គាត់ចំពោះកូនទី2នៅជុំគិរីមានមីងម្នាក់ទៀតដែលមានកូនស្រីអាយុ2-3ឆ្នាំនិងកូនស្រីក៏ជាជនពិការដែរនិងអ្នកម្ដាយតែងតែប្រព្រឹត្តអ្វីៗទាំងអស់ចំពោះកូនស្រីអ្នកម្ដាយមិនអាចធ្វើដំណើរទៅណាមកណាឆ្ងាយបើគ្មានកូនស្រីនៅជាមួយគាត់ទេដោយសារកូនស្រីមានតែម្ដាយរបស់គាត់ដែលអាចយកយល់អាចយកចិត្តទុកដាក់អាចពំប្រអាយបានរីឯយើងវិញនៅក្នុងព្រះសហគមន៍ក៏ដូចគ្នាដែរយើងត្រូវការមានព្រះជាម្ចាស់យើងត្រូវការមានអ្នកម្ដាយព្រះនាងម៉ារីយ៉ាងជាសដែងដែលយកចិត្តទុកដាក់ដែលយកយល់គ្រប់ភារកិច្ចគ្រប់តម្រូវការគ្រប់សកម្មភាពទាំងប៉ុន្មានដែលយើងត្រូវមានដើម្បីបន្តធ្វើដំណើរឆ្ពោះទៅព្រះជាម្ចាស់ដោយគោព្រះហឫទ័យរបស់ព្រះអង្គផងដែរអ្នកម្ដាយឲ្យជួយបំពេញនៅអ្វីៗទាំងប៉ុន្មានដែលយើងខ្វះខាតកំផ្លោខៃកំផ្លោវិញ្ញាណចិត្តកំណត់នៅពេលយើងមានភាពតឹងខ្សោយនៅពេលយើងកំពុងតែធ្លាក់ដួលឬអីក៏ដោយដោយសារជំនឿរបស់យើងខ្សោយអ្នកម្ដាយ
បាននៅជាមួយមកដល់ភ្លាមភ្លាមដើម្បីលើកទឹកចិត្តដើម្បីយកចិត្តទុកដាក់ដើម្បីជញ្ជើងជីវិតរបស់យើងដើម្បីបដលនៅអ្វីៗទាំងប៉ុន្មានដែលយើងត្រូវការនេះគឺជាសេចក្តីប៉ែតនេះគឺជាអំណរសប្បាយជាសេចក្តីសង្ឃឹមរបស់យើងទាំងអស់គ្នាយើងមិនមែនជាកូនព្រាទៀតទេយើងមានអោពុកនិងអ្នកម្ដាយយើងមានព្រះបិតានិងយើងមានព្រះមាតាដែលតែងតែចង់ឲ្យយើងក្លាយទៅជាមនុស្សល្អសុចរិតត្រាំត្រូវពីមួយថ្ងៃទៅមួយថ្ងៃស្ទើរតែគ្រប់ពេលវេលាតែម្ដងជាយើងសូមអរព្រះគុណព្រះជាម្ចាស់សម្រាប់កុមារាកុមារីទាំងប៉ុន្មានដែលណៃនាំឲ្យយើងមានអំណរសប្បាយគ្រប់ពេលវេលាយើងសូមអរព្រះគុណព្រះជាម្ចាស់សម្រាប់សន្តសន្តីទាំងប៉ុន្មានដែលក្លាយទៅជាគំរូល្អល្អនៅក្នុងព្រះសហគមន៍ចម្ពោះយើងនិងពិសេសជាងគេគឺយើងសូមអរព្រះគុណព្រះជាម្ចាស់សម្រាប់អ្នកម្ដាយក៏ដូចជាព្រះមាតារបស់យើងដែលតែងតែអធិដ្ឋានយកចិត្តទុកដាក់ទូលំវល់ព្រះបិតាចំពោះយើងទាំងអស់គ្នានៅក្នុងព្រះសហគមន៍